listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយ Vuthu Azizi Saray. នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Saray ជាភាសាខ្មែរ. Vuthu Azizi Saray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក.ពីរដ្ឋធានី Washington ខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រី. យើងខ្ញុំសូមជូនការផ្សាយសម្រាប់រាត្រីថ្ងៃអាទិត្យ14ខែស្រាប់ឆ្នាំចសម្រាប់ស័កប្រសាខ្រាច2562ត្រូវនៅថ្ងៃទី9គ្រិស្តសករាជឆ្នាំ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ។ប្រសងអំរំប្រកាសលទ្ធផលប្រឡងបាក់ឌុបឆ្នាំ2018ជាប់ជាង 66% សហភាពអឺរ៉ុបនឹងកោះប្រជុំបន្ទាន់ពីករណីឃុំខ្លួនលោកកម្មសខាលោកសំរងស៊ីថាសហរដ្ឋអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មរបស់លហ៊ុនសែនបន្ថែមទៀតលហ៊ុនសែននឹងទៅទស្សនកិច្ចនៅចិននិងវៀតណាមភ្លាមក្រោយពីបង្កើតរដ្ឋាភិបាលថ្មីរបស់លោកបានជោគជ័យព្រមនឹងព័ត៌មានផ្សេងៗទៀតលោកនាយកទីមេត្រីជាបន្តនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពលស្ដាលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបឆ្នាំ2018នេះបង្ហាញថាចំនួនសិស្សប្រឡងជាប់ទូទាំងប្រទេសមានចំនួនជាង 66% ក្នុងចំណោមបេក្ខជនប្រឡងសរុបជាង 100,000 នាក់រីឯសង្គមស៊ីវិលសម្ដែងការសើបតោនិងស្នើឲ្យក្រសួងអប់រំបន្តពង្រឹងគុណភាពអប់រំទាំងនៅទីប្រជុំជននិងជនបទឲ្យស្មើភាពគ្នាព្រមទាំងជួយផ្ដល់មធ្យោបាយបណ្ដុះបណ្ដាលជំនាញនិងជំរើសដល់សិស្សដែលធ្លាក់បាក់ឌុបបាទលោកសេងបាទលោកសេងបណ្ឌិតរាយការណ៍ព័ត៌មាននេះអត្រាសិស្សប្រឡងជាប់បាក់ឌុបទាំងអ្នកជាប់និទ្ទេសល្អទាំងមិនសូវល្អបានចាប់ផ្ដើមកើនឡើងវិញ3ឆ្នាំជាប់គ្នាបន្ទាប់ពីក្រសួងអប់រំបានដាក់វិធានការកំណែទម្រង់វិស័យអប់រំក្រោមពាក្យស្លោកអ្នកចេះគឺជាប់លទ្ធផលដែលប្រកាសដោយក្រសួងអប់រំនៅថ្ងៃទី9ខែកញ្ញាបង្ហាញថាបេក្ខជនប្រឡងជាប់មានចំនួនជាង 60,000 នាក់ស្មើប្រមាណ 70% ក្នុងចំណោមបេក្ខជនមានវត្តមានប្រឡងចំនួនជាង 110,000 នាក់ក្នុងចំណោមបេក្ខជនប្រឡងជាប់មានអ្នកជាប់និទ្ទេស A ចំនួន290នាក់និទ្ទេស B មានចំនួន1532នាក់និទ្ទេស C ចំនួន4631នាក់និទ្ទេស D ចំនួន13999នាក់និងនិទ្ទេស E ចំនួនជាង54,000នាក់ក្នុងចំណោមបេក្ខជនដែលទទួលបាននិទ្ទេស A ចំនួន290នាក់នោះមាន130នាក់មកពីរាជធានីភ្នំពេញខេត្តសៀមរាបចំនួន21នាក់និងខេត្តកណ្ដាល16នាក់ខេត្តបាត់ដំបង15នាក់តាកែវ15នាក់កំពង់ចាម13នាក់ខេត្តកំពត11នាក់ត្បូងឃ្មុំ9នាក់កំពង់ធំ9នាក់ខេត្តកំពង់ឆ្នាំង9នាក់ខេត្តបន្ទាយមានជ័យ9នាក់ព្រៃវែង8នាក់ខេត្តក្រចេះ6នាក់ខេត្តពោធិ៍សាត់4នាក់ស្វាយរៀង3នាក់កំពង់ស្ពឺ3នាក់ខេត្តព្រះសីហនុ3នាក់និងខេត្តរតនគិរី1នាក់ចំណែកខេត្តចំនួន7រួមមានខេត្តមណ្ឌលគិរីស្ទឹងត្រែងកោះកុងកែបឧត្តរមានជ័យព្រះវិហារនិងខេត្តបៃលិនគ្មានសិស្សជាប់និទ្ទេស A នោះទេទោះយ៉ាងណាក្តីបេក្ខជនដែលប្រឡងជាប់ឆ្នាំនេះគឺមានចំនួនកើនឡើងបើធៀបទៅនឹងឆ្នាំមុនក៏ប៉ុន្តែសិស្សជាប់និទ្ទេស A B និង C ធ្លាក់ចុះជាងឆ្នាំមុនពលគឺការឡើងតែសិស្សជាប់និទ្ទេស D និង E ប៉ុណ្ណោះ
សេចក្តីប្រកាសព័ត៌មានក្រសួងអប់រំបញ្ជាក់ថាមូលហេតុដែលនាំឲ្យបេក្ខជនទទួលបាននិទ្ទេស A B និង C ធ្លាក់ចុះគឺដោយសារក្រសួងអប់រំបានបង្កើនស្តង់ដារប្រធានវិញ្ញាសាប្រឡងឲ្យខ្លាំងជាងមុនក្នុងគោលដៅពង្រឹងគុណភាពអប់រំនិងជំរុញឲ្យបេក្ខជនខិតខំរៀនសូត្រឲ្យកាន់តែមានចំណេះដឹងជ្រៅជ្រះថែមទៀតទន្ទឹមគ្នានេះក្រសួងក៏បានប្រកាសដែរថាមានបេក្ខជនចំនួន17រូបត្រូវបានកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិដោយសារតែប្រព្រឹត្តកំហុសឆ្គងដូចជាករណីប្រព្រឹត្តទូរស័ព្ទដៃយកសំណៅឯកសារនិងម៉ាស៊ីនគិតលេខចូលក្នុងបន្ទប់ប្រឡងរួមទាំងករណីមានសញ្ញាសម្គាល់ឬសញ្ញាកិច្ចការជាដើមនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមលោកសុនជ័យលើកឡើងថាកំណែតម្រង់អប់រំពិសេសការបន្តការប្រឡងនេះធ្វើឲ្យសិស្សខិតខំរៀនសូត្រនិងប្រឡងជាប់ច្រើនជាងមុនក៏ប៉ុន្តែมันអាចឆ្លុះបញ្ចាំងទៅលើកំណែតម្រង់គុណភាពអប់រំទាំងមូលបាននោះទេម្យ៉ាងទៀតការជាប់ច្រើនបែបនេះក៏នាំឲ្យមានការចោទសួរអំពីទម្ងន់នៃវិញ្ញាសាដែរលោកបន្តថាតាមរយៈលទ្ធផលនេះក្រសួងអប់រំក៏គួរតែសិក្សាស្វែងយល់ដែរដូចជាការលើកទឹកចិត្តការពង្រឹងគុណភាពគ្រូបង្រៀនព្រមទាំងផ្តល់ឱកាសសិក្សារៀនសូត្រឲ្យបានស្មើភាពគ្នារវាងសិស្សនៅទីប្រជុំជននិងនៅជនបទដើម្បីឲ្យកំណែតម្រង់រឹតតែទទួលបានលទ្ធផលល្អការលើកឡើងនេះគណៈលោកមើលឃើញថាឱកាសរៀនសូត្ររបស់សិស្សនៅជនបទហាក់ដូចជានៅមានបញ្ហាច្រើនព្រោះលទ្ធផលបង្ហាញថាខេត្តមួយចំនួនគ្មានសិស្សជាប់នៅទេសអេនោះទេចំនួនវិទេសហ្នឹងវាខុសគ្នាពីខេត្តមួយទៅខេត្តមួយយើងថាខេត្តឬក៏រាជធានីទីប្រជុំជនហ្នឹងវាមានចំនួនច្រើនជាងទៅអប់រំទម្រង់វាត្រូវមើលទៅលើគម្លាតនៃឱកាសសិក្សារបស់សិស្សដែរហើយក្រសួងត្រូវពិចារណាថារដ្ឋយោបាយដើម្បីឲ្យសិស្សមានលទ្ធភាពឬក៏មានឱកាសរៀនបន្តគ្នាតាមរយៈការរៀបចំឲ្យមានឱកាសនៅតាមសាលារៀនហើយនិងការរៀបចំមកទៅបរិខិតថាសម្ភារៈសិក្សាព្រោះមិនឲ្យមានតម្រងប្រហាក់ប្រហែលគ្នាយើងមិនសង្ឃឹមពីភាពសម្បូរបែបទេប៉ុន្តែយើងសង្ឃឹមអំពីភាពប្រហាក់ប្រហែលគ្នានៃការទទួលបានឱកាសសិក្សាទាំងការសិក្សាទាំងការស្រាវជ្រាវនៅក្នុងបណ្ណាល័យវិញនឹងការរកចូលបាយដើម្បីជួយទៅដល់ការរៀនសូត្ររបស់សិស្សដូចជាមានការបំពងពីបច្ចុប្បន្នខាងលក្ខណៈលោកសនជ័យក៏បានស្នើឲ្យក្រសួងអប់រំនិងក្រសួងការងារគួរតែគិតគូរផ្ដល់មធ្យោបាយឬក៏ជំរឿសឲ្យបានទាន់ពេលវេលាសម្រាប់សិស្សដែលធ្លាក់បាក់ឌុបដូចជាបណ្ដុះបណ្ដាលការងារវិជ្ជាជីវៈនិងលើកទឹកចិត្តយ៉ាងណាឲ្យពួកគេនៅតែបន្តការសិក្សាបានដើម្បីទប់ស្កាត់ការធ្វើចំណាក់ស្រុកនិងបញ្ហាប្រឈមនានាកុំឲ្យពួកគេគិតថាតើតែមានសញ្ញាបត្រទៅពួកគេរស់បានហ្នឹងថាទោះបីជាពួកគេអត់មានសញ្ញាបត្រក៏ពួកគេអាចរស់បានការបណ្ដុះនៅវគ្គបណ្ដុះបណ្ដាលជំនាញហើយជំនាញនេះទីសោះមិនមែនចេះតែដាក់ទៅតាមការយល់ឃើញទេវាគួរតែកើតឡើងតាមរយៈការសិក្សាស្រាវជ្រាវថ្នាក់ជាតិមួយដើម្បីប៉ាន់ប្រមាណនៅតម្រូវការតើវិស័យឯកជននៅក្នុងប្រទេសយើងហ្នឹងគេមានត្រូវការអតិភិបទីផ្សារការងារបានន័យថាអ្វីដែលពួកគេត្រូវការសម្រាប់ការងារនៅក្នុងប្រទេសនេះជាអ្វីនៅពេលដែលមានការសិក្សាបែបនេះអាចនឹងយកលទ្ធផលមកចែករំលែកទៅដល់ស្ថាប័នដែលមានស្ថាប័នរដ្ឋនិងស្ថាប័នឯកជននឹងដែលគេអាចលើកតាមនៅវគ្គសិក្សានេះដើម្បីឲ្យយុវជនបានរៀនសូត្រហើយនឹងយកចំណេះដឹងនេះទៅប្រើប្រាស់ឲ្យចំខ្លួនដែរហើយចំនឹងតម្រូវការដែលមានស្រាប់ការប្រឡងលើកនេះគឺជាឆានទី5នៃការធ្វើកំណែតម្រង់ប្រព័ន្ធអប់រំរបស់លោករដ្ឋត្រីហងជូនអរុនកាលពីឆ្នាំ2014កន្លងទៅអត្រាអ្នកប្រឡងជាប់មានចំនួន 26% ដែលថយពី 80% កាលពីឆ្នាំ2013ចំណែកនៅបណ្ដាឆ្នាំបន្ទាប់មកទៀតអត្រានេះបានកើនឡើងវិញដូចជានៅឆ្នាំ2016
អត្រាសិស្សប្រឡងជាប់មានចំនួន 62% នៅឆ្នាំ2017អត្រាសិស្សប្រឡងជាប់មានចំនួន 63% ហើយនៅឆ្នាំ2018នេះអត្រាសិស្សប្រឡងជាប់មានចំនួន 66% សម្រាប់ថ្ងៃទី9ខែកញ្ញាលទ្ធផលប្រឡងត្រូវបានប្រកាសសម្រាប់រាជធានីភ្នំពេញនិងខេត្តកណ្ដាលចំណែកលទ្ធផលសម្រាប់ខេត្តដទៃទៀតនឹងប្រកាសនៅថ្ងៃទី10ខែកញ្ញាខាងមុខខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងជាទីមេត្រីនៅពេលបន្តិចទីនេះយើងនៅមានកិច្ចសម្ភាសផ្ទាល់ជាមួយលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិក្រោយពីលោកបានជួបសមាជិករដ្ឋសភាប្រសិទ្ធិនិងមន្ត្រីថាភិបាលអាមេរិកអំពីការវិវត្តនយោបាយនៅកម្ពុជាបាទសូមលោកនាងរងចាំស្ដាប់កិច្ចសម្ភាសនេះដោយផ្ទាល់នៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចនេះបាទលោកនាងជាទីមេត្រីសភាសហភាពអឺរ៉ុបនិងកោះប្រជុំបន្ទាន់មួយតកតងនឹងការឃុំខ្លួនលោកកម្មសខាមេបកប្រឆាំងអស់រយៈពេលជាង1ឆ្នាំមកនេះការបើកកិច្ចប្រជុំបន្ទាន់អំពីបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះនឹងធ្វើឡើងនៅថ្ងៃទី13កញ្ញាខាងមុខគឺជាប្រធានបទមួយក្នុងចំណោមប្រធានបទ3សំខាន់ដែលសភាសហភាពអឺរ៉ុបត្រូវលើកមកពិភាក្សានិងសម្រេចអនុម័តដោយការបោះឆ្នោតប្រធានបទ2ផ្សេងទៀតគឺការចាប់ឃុំខ្លួនសមាជិកបកប្រឆាំងក្នុងប្រទេសអូហ្គាន់ដាការឃុំខ្លួនអ្នកកសាជនជាតិភូមា2នាក់នឹងការដែលធ្វើឲ្យដែលធ្វើការងារទីភ្នាក់ងារព័ត៌មានអង់គ្លេស Reuters នៅក្នុងប្រទេសភូមាមុនការបោះឆ្នោតជាថ្ងៃទី29កក្កដាដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនឹងមិនឆ្លុះបញ្ចាំងពីឆន្ទៈម្ចាស់ឆ្នោតនោះសហភាពអឺរ៉ុបបានបញ្ជូនក្រុមបេសកកម្មពិសេសរបស់ខ្លួនមកកម្ពុជាដើម្បីធ្វើការវិដំឡៃពីស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្រោយបញ្ចប់បេសកកម្មហើយក្រុមតំណាងសហភាពអឺរ៉ុបបានព្រមានថាពួកគេនឹងពិចារណាថាតើនឹងដកឬបន្តឲ្យរបបក្រុងភ្នំពេញនៅប្រព័ន្ធអនុគ្រោះពន្ធលើមុខទំនិញលើកលែងតែអាវុធអឺរ៉ុបលើកលែងតែអាវុធនាំចូលអឺរ៉ុបប្រសិនបើកិច្ចខិតខំរបស់ពួកគេមិនទទួលបានជោគជ័យនោះក្រៅពីសហគមន៍អឺរ៉ុបក៏មានការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកដែរដូចជាការបង្កទ្រព្យសម្បត្តិដែលមាននៅក្រៅប្រទេសនិងមិនផ្ដល់ទណ្ឌកម្មឲ្យមន្ត្រីជំនិតរបស់លោកហ៊ុនសែនរួមទាំងកូនលោកហ៊ុនសែនផងដែលរួមដៃគ្នាសម្រាប់លទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាដោយចាប់មេបកប្រឆាំងដាក់គុកនិងរំលាយគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាក្រោយការបោះឆ្នោតថ្មីៗនេះលោកហ៊ុនសែនបានប្រកាសថាសំណុំរឿងលោកកម្មសខាគឺជាទោសក្បត់ជាតិមិនអាចលើកលែងឲ្យបានឡើយក្រោយការបោះឆ្នោតនៅទទួលបានអាសនៈទាំងអស់ក្នុងរដ្ឋសភារបបក្រុងភ្នំពេញបានបន្ធូរស្ថានភាពនយោបាយបន្តិចដោយបានដោះលែងមន្ត្រីនិងសកម្មជនគណបកប្រឆាំងជាង10នាក់និងសកម្មជនដីធ្លីអ្នកបង្កក់ព្រមទាំងអតីតនាយកព័ត៌មានអាស៊ីសេរី2រូបទៀតក៏ប៉ុន្តែអ្វីដែលសហគមន៍អន្តរជាតិចង់បានពីរបបលោកហ៊ុនសែននោះគឺតម្រូវឲ្យលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដោយត្រូវដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញហើយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិនិងអ្នកនយោបាយបកប្រឆាំងទាំង118នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញនិងឈានទៅរកការបោះឆ្នោតមួយដោយត្រឹមត្រូវសេរីយុត្តិធម៌តាមគន្លងលទ្ធិប្រជាធិបតេយ្យបាទលោកនាយកទីមេត្រីឥឡូវនេះយើងបានភ្ជាប់ទៅលោកថៃមករាដែលលោកបានតាមដានអំពីការកោះប្រជុំសភារបស់សាភិបអឺរ៉ុបនិងកោះប្រជុំនៅពេលខាងមុខនេះហើយលោកថៃមករាកាលពីថ្ងៃម្សិលមិញហ្នឹងគឺថាបានចូលរួមបាតកម្មរបស់បរតខ្មែរនៅឯសហគមន៍អឺរ៉ុបនោះដែរបាទជម្រាបសួរលោកថៃមករាបាទចាំមកជម្រាបជម្រាបសួរបាទបាទលោកថៃមករាឃើញថានៅថ្ងៃទី13កញ្ញាខាងមុខនេះគឺថាសភាអឺរ៉ុបនឹងកោះប្រជុំមួយដែលលើកប្រធានបទមួយដ៏សំខាន់ក្នុងប្រធានបទពីរផ្សេងទៀតតកតងនឹងការឃុំខ្លួនលោកកឹមសុខារយៈពេលជាង1ឆ្នាំមកនេះតើការកោះប្រជុំនោះនឹងប្រព្រឹត្តទៅដូចម្ដេចដែរបាទលោកបាទជាបឋមសូមជម្រាបសួរបាទថ្វាយបង្គំប្រដេជគុណគ្រប់ព្រះអង្គហើយនឹងមិត្តអ្នកស្ដាប់ទីជួរអាស៊ីសេរីទាំងអស់គ្នាបាទ
រឿងការកោះប្រជុំនេះគឺជាដំណឹងបាទគឺជាដំណឹងមួយដ៏ល្អបំផុតដែលបងប្អូនខ្មែរយើងជាពិសេសបងប្អូននៅក្នុងប្រទេសខ្ញុំយល់ថាតន្ទឹងរង់ចាំជាដំណឹងដែលយើងសង្ឃឹមថាអ្វីគ្រប់យ៉ាងនឹងធ្វើឲ្យមានការប្រែប្រួលមានការផ្លាស់ប្ដូរនៅក្នុងប្រទេសយើងក្រោយពីអ្វីៗដែលលោកហ៊ុនសែនគាត់បាននាំធ្វើឲ្យខុសផ្លូវច្រើនបែបយ៉ាងជាងមួយឆ្នាំកន្លងមកនេះបាទចំណែកការប្រជុំនឹងខ្ញុំមិនគ្រាន់តែបានទទួលដំណឹងផ្សេងៗតាមរយៈសារព័ត៌មានតាមរយៈព័ត៌មានខ្លះគឺថានឹងមានការពិភាក្សាពីរឿងប្រទេសខ្មែរយើងហ្នឹងគឺសំខាន់ណាស់ពីព្រោះបងប្អូនខ្មែរនៅក្នុងទ្វីបអឺរ៉ុបនេះបានធ្វើការទៀមទាជាច្រើនលើកច្រើនសារមានចូលរួមការធ្វើបដកម្មធំធំនៅទីក្រុងប្រ៊ុចសែលដែលជាទីស្នាក់ការសំខាន់របស់អឺរ៉ុបហ្នឹងហើយយើងបានធ្វើជាការជួបបាទជួបជាមួយនឹងមន្ត្រីផ្សេងៗរបស់សហគមន៍អឺរ៉ុបនឹងផងដែរដើម្បីទាមទារយ៉ាងណាឲ្យសហគមន៍អឺរ៉ុបនឹងធ្វើការពិចារណាហើយជួយធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសយើងនឹងជាពិសេសការដឹកនាំរបស់លោកហ៊ុនសែននឹងគាត់ត្រឡប់មករកភាពដើមវិញបាទភាពដើមនឹងបានន័យថាមុនការចាប់ប្រធានលោកកឹមសុខាដាក់ពន្ធនាគារមុនអ្វីដែលរំលាយគណៈបកសង្គមជាតិចោលនឹងបាទដូច្នេះនៅថ្ងៃទី13ខែមុខនេះគឺជាព្រឹត្តិការណ៍ដែលយើងយល់ថាជាព្រឹត្តិការណ៍ដ៏សំខាន់បំផុតហើយយើងសង្ឃឹមទាំងអស់គ្នាថាអ្វីៗអាចនឹងមានការផ្លាស់ប្ដូរបាទបាទនេះគឺជាការបង្ហាញចំហមួយរបស់សភាសហភាពអឺរ៉ុបដែលនឹងក្បត់កិច្ចប្រជុំនៅថ្ងៃទី13កញ្ញាហើយលើកពីករណីលោកការខំខ្លួនលោកកម្មរខានេះមួយវិញទៀតយើងមើលឃើញថានៅមុនពេលរបស់ឆ្នោតនេះគឺថាខាងសហភាពអឺរ៉ុបបានបញ្ជូនបេសកកម្មរបស់ខ្លួនទៅកម្ពុជាដើម្បីសិក្សាអំពីភាពច្បាស់លាស់នៃការអនុវត្តនៅលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សហើយគេក៏បានព្រមានដែរថាបើសិនជារបបលហ៊ុនសែនមិនកែប្រែទេវិធីនៃការបន្តនឹងមានតើការនឹងបើកកិច្ចប្រជុំរបស់សភាសហភាពអឺរ៉ុបនៅពេលនេះគឺជាវិធានការមួយដើម្បីវិវត្តទៅនឹងការដាក់តន្តកម្មឧទាហរណ៍ដូចជាការលើកលែងការអនុគ្រោះពន្ធដល់ប្រទេសបាទបាទចំពោះខ្ញុំខ្លួនឯងផ្ទាល់រឿងសេចក្តីសម្រេចរបស់សហគមន៍អឺរ៉ុបយើងមិនអាចដឹងទេពីព្រោះក្រៅពីសមត្ថកិច្ចរបស់យើងប៉ុន្តែយើងសង្ឃឹមថាអ្វីដែលយើងបានសូមឲ្យគេជួយដោះស្រាយបញ្ហាវិបត្តិនយោបាយនៅក្នុងប្រទេសយើងគឺនឹងបានដូចបំណងបាទជាពិសេសរឿងប្រទេសខ្មែរយើងដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធដែលបានត្រូវទទួលការចុះកិច្ចសន្យាគេហៅថា EBA ជាមួយសហគមន៍អឺរ៉ុបហ្នឹងគឺការលើកលែងពន្ធគ្រប់យ៉ាងទាំងអស់លើកលែងតែសពាវុធចេញហ្នឹងគឺខ្មែរយើងបានចំណេញច្រើនណាស់បាទគឺសពចំណេញសពបែបយ៉ាងបាទគឺបានចំណេញច្រើនណាស់ដូច្នេះខ្ញុំសង្ឃឹមថាគឺច្បាស់ជានឹងមានការពិចារណាហើយលើកចុងក្រោយនៅខែកុម្ភៈកន្លងទៅហ្នឹងគឺហៅថាក្រមក្រសួងការបរទេសរបស់សភាអឺរ៉ុបហ្នឹងគេបានព្រមានជាចុងក្រោយមួយថាក្រុងភ្នំពេញត្រូវតែត្រឡប់មកថយក្រោយវិញដើម្បីដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សវិញដូច្នេះថ្ងៃទី13នេះយើងយល់ថាអ្វីគ្រប់បែបយ៉ាង
នឹងត្រូវធ្វើឲ្យលោកហ៊ុនសែនធ្វើការពិចារណាជាក់ជាមិនខានហើយទំនាក់ទំនងបើគាត់ចង់មានទំនាក់ទំនងល្អចង់មានសម្ព័ន្ធនៃការធ្វើវិនិយោគទុនឲ្យបានល្អមានចំណូលច្រើនដើម្បីជួយជាតិទៅប្រកបនោះហើយថ្ងៃទី13គាត់នឹងធ្វើការពិចារណាឡើងវិញជាមិនខានបាទបាទលោកថៃមករាតើវិធានការរបស់សាភិបអឺរ៉ុបនៅពេលខាងមុនអាចមានឥទ្ធិពលទៅលើរបបលហ៊ុនសែនទេដោយអ្នកនំពៀកគណៈបកប្រជាជនកម្ពុជាលោកសោកអេសានបានលើកឡើងថាបើប្រៀបធៀបថាមនុស្សចេះតែដើរឆ្កែចេះតែប្រុសមានន័យថាការបោះជំហានទៅមុខរបស់លោកហ៊ុនសែនជាបន្តបន្តនៅតែដើរទៅមុខហើយឥឡូវនេះតើវិធានការណាមួយរបស់សាភិបអឺរ៉ុបនៅពេលខាងមុខនេះពិតជាមានឥទ្ធិពលទៅលើរបបលហ៊ុនសែនមែនទេឬក៏អត់ទេបាទបាទពិតប្រាកដណាស់លោកសាការីយ៉ាសម័យនេះមិនមែនសម័យ79ដែលអង្គការជំនាញការយួនចូលមកត្រួតស្រុកខ្មែរដែលរស់នៅក្នុងភាពឯកាកាណូមានប្លុកបាទគេហៅថាប្លុកកុម្មុយនីសហើយនិងប្លុកលោកសេរីប្លុកកុម្មុយនីសនឹងមានគ្នាច្រើនដើម្បីជួយគ្នាដើម្បីធ្វើរបៀបមិនគ្រប់គ្រងអំណាចនឹងឲ្យបានយូរបានបាទប៉ុន្តែសម័យនេះយើងគាត់ត្រូវតែយល់ថាអត់មានប្លុកលោកសេរីអត់មានប្លុកលោកកុម្មុយនីសទៀតទេឥឡូវចិនហ្នឹងគឺចិនតែម្នាក់ឯងទៀតបាទកុម្មុយនីសហ្នឹងបាទគាត់ធ្វើកាយអត់ការទេដូច្នេះចិនហ្នឹងឥឡូវសប្តាហ៍ថ្ងៃនេះគាត់ប្រទេសគេខ្លួនឯងហ្នឹងក៏គេកំពុងតែបើកចំហដើម្បីធ្វើវិនិយោគទុនជាមួយប្រទេសធំធំផ្សេងផ្សេងអញ្ចឹងអ្វីដែលលោកហ៊ុនសែនគាត់កំពុងតែថាអូឬក៏អ្នកនាំពាក្យរបស់គាត់ហ្នឹងកំពុងថាมันមានប៉ះពាល់អីទេមិនទេគឺច្បាស់ជាប៉ះពាល់ជាមិនខានបងប្អូនខ្មែរដឹងច្បាស់ហើយក្រុមហ៊ុនកាត់ដេអីស្រុកខ្មែរហ្នឹងសុទ្ធតែកាយចិនទាំងអស់ហ្នឹងបាទថៅកែចិនទាំងអស់ហ្នឹងឯងលោកចាំមើលថាថ្ងៃទី13ហ្នឹងបើចិនជានឹងព្រឹត្តិការណ៍ណាមួយដែលសហគមន៍អឺរ៉ុបផ្ដាច់បាទកុងត្រាជំនួយអីហ្នឹងទៅគឺច្បាស់ជាប្រទេសចិននឹងត្រាច់មុនគេហើយជាពិសេសថ្មីថ្មីហ្នឹងទៀតចិនបានស្រែកហៅថាសូមកុំឲ្យសហគមន៍អឺរ៉ុបលោកដៃចូលរឿងនយោបាយនៅក្នុងប្រទេសខ្មែរអីប៉ុន្តែលោកចិនខ្លួនឯងហ្នឹងដែលគាត់កំពុងតែលោកដៃចូលរឿងនយោបាយស្រុកខ្មែរពីព្រោះតកែនៅក្នុងស្រុកខ្មែរទាំងអស់ហ្នឹងគឺតែជាតកែចិនតាមពិតខ្មែរយើងអត់មានបានប្រាក់ចំណេញអីទេគឺចិនប្រមូលយកទៅទាំងអស់ដូច្នេះថ្ងៃទី13ហ្នឹងគឺมันអាចយល់នៅឯកោបានទៀតទេបាទបាទលោកថៃមេក្រាតាខ្ញុំដឹងថាលោកនឹងទៅចូលរួមប្រជុំនៅក្រុមរក្សាសិទ្ធិមនុស្សនៅឯទីក្រុងសឺណូវប្រទេសស្វីសតើការហើយនៅក្នុងកិច្ចប្រជុំហ្នឹងក៏មានការចូលរួមពីអ្នករាយការណ៍ពិសេសរបស់អង្គការសហវិជ្ជាប្រចាំនៅកម្ពុជាគឺអ្នកស្រីរ៉ូណាល់ស្មីតដែរដែលនឹងរាយការណ៍អំពីការវិវត្តអំពីស្ថានភាពសិទ្ធិមនុស្សនិងនយោបាយនៅកម្ពុជាចំពោះរូបលោកវិញតើលោកនឹងរាយការណ៍ពីអ្វីនៅក្នុងកិច្ចប្រជុំនោះបាទបាទនៅក្នុងកិច្ចប្រជុំនោះគឺខ្ញុំបានត្រៀមលក្ខណៈគឺថាធ្វើយ៉ាងម៉េចក៏ដោយក្នុងនាមការស្ទើរស្រង់សង្គ្រោះជាតិឲ្យបានគឺយើងនឹងបកអាក្រាតនៅជុំវិញពិភពលោកឲ្យពិភពលោកដឹងអំពីការបោះឆ្នោតទាំងខុសច្បាប់បាទហើយយើងនឹងមិនទទួលស្គាល់ជាដាច់ខាតរដ្ឋាភិបាលដែលទើបតែកើតប្រមាណថ្ងៃកន្លងទៅនេះហើយយើងនឹងសុំឲ្យយ៉ាងណាក៏ដោយឲ្យរដ្ឋាភិបាលចិនដកចេញនូវការគ្រប់គ្រងទៅលើរដ្ឋាភិបាលខុសច្បាប់ទៅលើសភាខុសច្បាប់នៅស្រុកខ្មែរ
ដូច្នេះប្រធានបទហ្នឹងគឺខ្ញុំនឹងចូលរួមនៅពេលដែលហៅថាមានការដោះដូរយោបល់គ្នាទៅវិញទៅមករវាងលោកស្រីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិរ៉ូណាល់ស្មីតនៅពេលនោះបាទបាទលោកថៃមករាតើអង្គការសហប្រជាជាតិក៏នៅក្នុងកិច្ចប្រជុំខាងមុខនេះយើងឃើញថាលោកហ៊ុនសែននឹងក៏មកចូលរួមនៅកិច្ចប្រជុំមួយនៅឯបូរីញូវយ៉កដែរហើយលោកប្រកាសម្ដងហើយម្ដងទៀតថាលោកនៅតែមានសិទ្ធិទៅចូលរួមក្នុងកិច្ចប្រជុំនឹងទោះបីជាអ្នកការបរទេសលើកឡើងថាលោកហ៊ុនសែនពុំអាចមានសិទ្ធិដើរមួយជំហានណាមួយចេញពីបរិវេណរបស់អង្គការសហប្រជាជាតិនេះក៏ដោយក៏ប៉ុន្តែលោកបញ្ជាក់ថារបបរបស់លោកនៅតែជារបបស្របច្បាប់ហើយលោកមានសិទ្ធិពេញមុខមាត់នៅក្នុងកិច្ចប្រជុំនឹងលើសពីនេះទៀតឃើញថាអង្គការសហប្រជាជាតិមិនអាចជួអាសនៈណាមួយរបស់កម្ពុជាបានទេដោយសារតែគណៈកម្មការអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិនឹងគឺមានចិននៅក្នុងនោះដែរគឺបើប្រទេសណាមួយមិនវេតូមិននេះទេគឺថារបបនឹងនៅតែជាសមាជិករបស់អង្គការសហប្រជាជាតិដដែលតើបញ្ហានឹងយ៉ាងម៉េចដែរលោកបាទបាទរឿងហ្នឹងគឺលោកហ៊ុនសែនគាត់កំពុងតែបោកបន្លំមតិជាតិនិងអន្តរជាតិបាទពិតមែនហើយដោយសារតែប្រទេសខ្មែរយើងនៅតែជាប្រទេសមួយដែលមានផែនទីនៅក្នុងពិភពលោកនៅតែជាមានប្រទេសថាជាឈ្មោះប្រទេសខ្មែរនៅក្នុងបញ្ជីរបស់អង្គការសហប្រជាជាតិដដែលបាទគឺប្រទេសខ្មែរអត់ទាន់ត្រូវបានរលាយឬក៏យួនរំលោភឬក៏ចិនរំលោភយកបាត់លុបផែនទីនឹងទេដូច្នេះឥឡូវនេះនៅក្នុងកណ្ដាប់ដៃរបស់គាត់គឺគេហៅគាត់ទៅហើយប៉ុន្តែមិនមែនមានន័យថាគាត់នឹងទៅដើម្បីប្រាប់ទៅពិភពលោកឬក៏មតិជាអន្តរជាតិបោកប្រាស់ខ្មែរទាំងអស់គ្នាថាគាត់មានសិទ្ធិមកអីទេតាមពិតអត់ទេគឺគាត់គ្រាន់តែបំពេញកាតព្វកិច្ចមួយរយៈពេលដ៏ខ្លីតែប៉ុណ្ណោះចំណែកឯរឿងថាទៅពេលខាងមុខទៀតអីគាត់ឧទាហរណ៍ថាឥឡូវនេះនៅខែ10នេះនឹងមានប្រជុំហៅថាប្រជុំកំពូលរវាងប្រទេសអាស៊ានហើយនិងអឺរ៉ុបបាទដូច្នេះលោកហ៊ុនសែនគាត់កំពុងតែមានប្រសាសន៍តទៀតហើយថាគាត់ចេញចូលអឺរ៉ុបអីបានប៉ុន្តែមិនមែនទេគឺដោយសារប្រទេសខ្មែរមិនទាន់រលុបរលាយចេញពីផែនទីពិភពលោកប្រទេសខ្មែរជាសមាជិកមួយរបស់នៅក្នុងអាស៊ានបាទដូច្នេះការដែលគេអញ្ជើញគាត់មកហ្នឹងមិនមែនបានន័យថាគេទទួលស្គាល់គាត់ទេគឺគ្រាន់តែគាត់ក្នុងជាតំណាងនៃប្រទេសមួយដែលមិនទាន់បាត់បង់តែប៉ុណ្្នឹងប៉ុន្តែមិនមែនបានន័យថាគាត់នឹងត្រូវបានគេទទួលស្គាល់ចិត្តជាឋានៈដឹកនាំជានាយករដ្ឋមន្ត្រីនៃប្រទេសខ្មែរទេដូច្នេះកុំភ្លេចថារឿងទាំងអស់ហ្នឹងគឺកុំបន្លំបោកប្រាស់មតិជាតិនិងអន្តរជាតិហើយបងប្អូនខ្មែរទាំងអស់គ្នាសូមជម្រាបលោកទីនសាការ្យាផងដែរយើងនឹងទទួលស្វាគមន៍លោកហ៊ុនសែនឲ្យបានយ៉ាងចាស់ដៃនៅពេលដែលលោកមកប្រជុំនៅប្រ៊ុចសែលហ្នឹងបាទបាទស្វាគមន៍ដោយមិនដូចបាទតែក្តៅតាតិចបាទបាទគឺអត់តែក្តៅអត់តែតិចទេប៉ុន្តែមានរបស់ស្អុយនេះនឹងរបស់ប្រឡាក់បាទមានក្រហមមានអីចឹងបាទហ្នឹងហើយប៉ុន្តែគ្រាន់តែសូមជម្រាបគាត់ថាចង់ស្ដាំផ្ញើទៅគាត់ថាបើគាត់មានសេចក្តីក្លាហានហើយដើម្បីជួយស្រោចស្រង់ប្រទេសជាតិទឹកប្រកបមែនសូមឲ្យគាត់អញ្ជើញមកហើយដោះស្រាយនយោបាយឲ្យបានត្រូវតែគោរពទៅតាមអ្វីដែលគាត់បានចុះហត្ថលេខាកាលពី26ឆ្នាំមុននៅលើសន្ធិសញ្ញា23ដុល្លារ1991បើមិនដូច្នោះទេគាត់នឹងត្រូវចុះចេញដោយពិបាកក្នុងវិធីណាមួយដែលយើងមិនអាចស្មានទុកបានបាទបាទសូមអរគុណច្រើនលោកថៃមេក្រាបាទលោកមានអ្វីបន្ថែមទេបាទដល់ក្រោយបាទ
បាទខ្ញុំគ្រាន់តែចង់សូមតាមផ្ញើទៅបងប្អូននៅក្នុងប្រទេសបាទសូមបងប្អូនទាំងអស់គ្នាតាំងចិត្តតាំងស្មារតីការតស៊ូរបស់យើងនឹងដល់ចិត្តដល់ទទួលផលជោគជ័យហើយបាទនៅថ្ងៃទី13នេះសភាអឺរ៉ុបនឹងមានផែនការមួយបន្ថែមទៀតបូកផ្សំជាមួយនឹងអន្តរជាតិមានអាមេរិកកាំងមានកាណាដាមានអូស្ត្រាលីជុំវិញពិភពលោកបន្ថែមទៀតដូច្នេះយើងមានសង្ឃឹមបងប្អូនទាំងអស់គ្នាយើងមិនឯកោទេអន្តរជាតិនៅជាមួយយើងខ្មែរនៅក្រៅប្រទេសនៅជាមួយបងប្អូនជានិច្ចយើងត្រូវតែងើបឡើងក្នុងនាមយើងជាម្ចាស់ផ្ទះជាម្ចាស់ទឹកដីយើងមិនអាចលុតជង្គង់ចំពោះអ្នកដែលចូលមកបំផ្លិចបំផ្លាញពុទ្ធសាសន៍យើងបណ្ដេញបងប្អូនយើងឲ្យខ្ចាត់ខ្ចាយបែកព្រាត់ប្រាសពីផ្ទះសម្បែងបានទេយើងត្រូវតែតស៊ូជានិច្ចយើងត្រូវតែងើបឈរជានិច្ចដើម្បីសង្គ្រោះជាតិយើងឲ្យបានក្នុងពេលឆាប់ឆាប់ប្រមុខនេះបាទបាទសូមអរគុណច្រើនលោកថៃមេក្រាបាទសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណច្រើនអរគុណដល់វិទ្យុអេស៊ីសេរីបាទសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីងាកមកសារ៉ាអាមេរិកនេះវិញកថាលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិអះអាងថាសារ៉ាអាមេរិកនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅរបបលហ៊ុនសែនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការលើកឡើងរបស់លោកសំរងស៊ីនេះធ្វើឡើងនៅក្រោយពេលលោកបានបំពេញទស្សនកិច្ចនៅសារ៉ាអាមេរិកនិងបានជួបសមាជិករដ្ឋសភាប្រសិទ្ធភាពនិងមន្ត្រីរដ្ឋាភិបាលរបស់អាមេរិកបាទឥឡូវនេះយើងបានជួបទូរស័ព្ទជាមួយឯកឧត្តមសំរងស៊ីដើម្បីជម្រាបជូនអំពីលទ្ធផលនៃចំនួននេះបាទសូមជម្រាបសួរឯកឧត្តមបាទជាសួរបាទបាទអៃដាំក្នុងរយៈពេលប្រហែលថ្ងៃមុននេះអៃដាំបានជួបសមាជិករដ្ឋសភាប្រសិទ្ធភាពនិងមន្ត្រីការបរទេសរបស់អាមេរិកថែមទៀតតើអៃដាំបានជម្រាបអំពីបញ្ហាអ្វីខ្លះទៅបាទតាមការពិតទៅយើងមិនចាំបាច់ពន្យល់ទេពីស្ថានភាពប្រទេសកម្ពុជាទេគឺគេជល់ច្បាស់ដោយខ្លួនគេរួចទៅហើយហើយគេរៀបចំដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនពីព្រោះលោកហ៊ុនសែនបានធ្វើអាក្រក់ជ្រុលហួសហេតុគេមិនអាចទទួលយកបានទេជាលើកទី1ហើយក្នុងរយៈពេល25ឆ្នាំកន្លងមកនេះដែលខ្ញុំទើបតែឃើញសហគមន៍អន្តរជាតិទាំងសហរដ្ឋអាមេរិកទាំងសហភាពអឺរ៉ុបដែលមានគោលជំហរមុ่งមាត់ខ្លាំងក្លាជឿច្បាស់ថាត្រូវតែទប់ស្កាត់កុំឲ្យលោកហ៊ុនសែនបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទឃើញថាសភាអឺរ៉ុបនឹងកោះប្រជុំមិនទាន់មួយដែរនៅថ្ងៃទី13កញ្ញាខាងមុខនេះអ្វីដែលជាលទ្ធផលដែលអាចទទួលបានពីខាងសហរដ្ឋអាមេរិកវិញដែរវិធីនៃការបន្តថានឹងដាក់ទណ្ឌកម្មនោះតើអ្វីដែលធ្វើមុនគេបាទអ្វីដែលធ្វើមុនគេគឺអនុវត្តច្បាប់ដែលសហរដ្ឋអាមេរិកសភាអាមេរិកបានអនុម័តត្រូវតែយកអនុវត្តហើយបន្ទាប់នេះថ្ងៃច័ន្ទនេះខ្ញុំនឹងឡើងយន្តហោះយ៉ាងប្រញាប់ខ្ញុំឥឡូវនេះចេញពីសហរដ្ឋអាមេរិកទៅប្រទេសកាណាដាថ្ងៃច័ន្ទខ្ញុំនឹងជួបតំណាងរាស្ត្រនិងតំណាងរដ្ឋាភិបាលប្រទេសកាណាដាហើយថ្ងៃច័ន្ទជប់ខ្ញុំនឹងឡើងយន្តហោះទៅប្រទេសបារាំងវិញដើម្បីរៀបចំទៅចូលប្រជុំសភាអឺរ៉ុបនៅថ្ងៃប្រហ័សទី13ខែកញ្ញាសភាអឺរ៉ុបនឹងបោះឆ្នោតញ៉ាក់មួយដើម្បីជំរុញឲ្យគណៈកម្មការអឺរ៉ុបដូចជារដ្ឋាភិបាលសម្រាប់ជួយអឺរ៉ុបយ៉ាងមូលហ្នឹងគឺរៀបចំសន្តិកម្មដែរដាក់មកលើរបបលោកហ៊ុនសែនយើងឃើញច្បាស់ថាលោកសេរីប្រទេសដែលកាន់តែជាប្រជាធិបតេយ្យទាំងអស់ឥឡូវនេះគេមូលមាត់គ្នាគេរួមកម្លាំងគ្នាដើម្បីទប់ស្កាត់កុំឲ្យលោកហ៊ុនសែនប្រព្រឹត្តអំពើអាក្រក់ធ្វើបាបប្រជារាស្ត្រសម្រាប់ប្រជាធិបតេយ្យគេនឹងបង្ខំឲ្យលោកហ៊ុនសែនថយក្រោយ
ឲ្យហ៊ុនសែនថយក្រោយដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាហើយដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញមានតែឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទនៅក្នុងកិច្ចប្រជុំនៅថ្ងៃទី13កញ្ញាខាងមុខគឺអាយដាមនឹងចូលរួមដែរមុននឹងខ្ញុំជម្រាបសួរអាយដាមបន្តថាទាំងចូលរួមដោយមិនខ្លះហ្នឹងចង់ងាកមកនៅសហរដ្ឋអាមេរិកនេះបន្តិចសិនអាយដាមមានប្រសាសន៍ថាសព្រឹទ្ធសភាអាមេរិកនឹងអនុម័តច្បាប់ដាក់ទណ្ឌកម្មលើរបបលហ៊ុនសែនហ្នឹងគេមានប្រាប់ពីការបរិឆេទជាក់លាក់ទេនៅក្នុងខែកញ្ញាហ្នឹងឬក៏ខែតុលាឬក៏ពេលណាអាយដាមបាទនៅច្បាប់ដែលសំខាន់ដែលមានទណ្ឌកម្មជាក់តែបើលើជំនផ្ដាច់ការក្រុមគ្រួសារបពួកគេនោះគឺមិនអោយដល់ជាន់ទីសហរដ្ឋអាមេរិកហើយឈានទៅការបង្កកការរឹបអូសទ្រព្យសម្បត្តិដែលបានមកពីការលួចជាតិដែលគេយកមកលាក់នៅសហរដ្ឋអាមេរិកឥឡូវនេះច្បាប់នេះគឺសភាជាន់ជាតិជាហៅថារដ្ឋសភាក៏បានដែរបានអនុម័តហើយនៅចាំតែឆ្លងសភាជាន់ខ្ពស់គឺព្រឹទ្ធសភាខ្ញុំបានជួបទាំងតំណាងរាស្ត្រទាំងសមាជិកព្រឹទ្ធសភានិងបុគ្គលិកនិងសហការីរបស់ពួកគាត់ហើយយើងបានជំរុញសូមឲ្យគាត់ទៅពន្យល់ធ្វើម៉េចឲ្យសភាបោះឆ្នោតនេះរដ្ឋព្រឹទ្ធសភាបោះឆ្នោតនេះចេញឲ្យបានឆាប់ដើម្បីឲ្យរដ្ឋាភិបាលអាមេរិកយកទៅអនុវត្តឲ្យបានឆាប់បាទបើសិនជានៅពេលខាងមុខខាងអឺរ៉ុបបានផ្ដាច់ការនៅគ្រប់ពន្ធរបបលហ៊ុនសែនបន្តទៅទៀតតើនៅពេលនោះខាងរបបលហ៊ុនសែននឹងទម្លាក់កំហុសទៅលើអាយដាមឬក៏ខាងគណៈបកប្រឆាំងតើអ្នកណាអ្នកទទួលត្រូវលើបញ្ហាអស់នៅបាទពួកវាប៉ះពាល់ដល់កម្មកបាទប្រជាពលបាទប្រជាពលរដ្ឋហើយជាពិសេសកម្មកបខ្លួនឯងយល់ឲ្យច្បាស់ថាតន្តកម្មនេះគេមិនមែនសំដៅទៅលើកម្មករទេគេមិនមែនសំដៅមកលើគណៈបកសង្គ្រោះជាតិទេមិនមែនសំដៅមកលើសំរងទីគឺគេសំដៅទៅលើលោកហ៊ុនសែនពីព្រោះលោកហ៊ុនសែនគាត់រំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាគាត់សម្លាប់អធិបតេយ្យប្រជានៅប្រទេសកម្ពុជាជាពិសេសគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់មិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគាត់បានបោះឆ្នោតលេងសើចគាត់បានបន្លំលួចកៅអីពីរដ្ឋសភាយកទៅឲ្យគណៈបកបាត់ទាំងអស់មានន័យថាទង្វើរបស់គាត់នេះគឺជាទង្វើប្រជាតែគេមិនអាចទទួលយកបានទេដូច្នេះបងប្អូនជាពិសេសកូនក្មួយតាមតយើងចង់រក្សាការងាររបស់យើងយើងចង់មានការងារឲ្យកាន់តែច្រើនថែមទៀតយើងចង់បានប្រាក់ខែឲ្យកាន់តែខ្ពស់ដើម្បីរស់យ៉ាងសមរម្យយើងត្រូវតែរួមគ្នាកដោរបបហ៊ុនសែនចេញទៅពេលណាមានហ៊ុនសែនការងារក៏យើងមានតិចតួចប្រាក់ខែក៏តិចហើយជាពិសេសសេរីភាពក៏អត់តែម្ដងហើយបើយើងដោរហ៊ុនសែនចេញការងារយើងមានកាន់តែច្រើនប្រាក់ខែយើងមានកាន់តែខ្ពស់ហើយសេរីភាពយើងនឹងមានសេរីភាពពេញលេញបាទអាយដាមតាអាចទៅរួចទេព្រោះអីឃើញថារបបលន់សាននេះក៏បញ្ញាប់បញ្ញាល់ប្រកាសសភាប្រកាសរដ្ឋាភិបាលដើម្បីមានឱកាសលោកមកចូលរួមប្រជុំនៅខាងក្រៅប្រទេសពិសេសនៅចូលរួមក្នុងកិច្ចប្រជុំរបស់អង្គការសហវិជាតិដែរដើម្បីលោកជាតំណាងរដ្ឋាភិបាលពីកម្ពុជាដែលមកចូលរួមនោះបាទហើយតើការដាក់ដំណើរការនោះអាចទៅរួចទេនេះជាការពុតផលបោកបញ្ឆោតរបស់លោកហ៊ុនសែនគាត់ប្រញាប់ប្រញាល់មកអង្គការជាជាតិមកចូលរួមក្នុងកិច្ចប្រជុំអន្តរជាតិនានាតាមបីគាត់មកបញ្ចុះបញ្ចូលគេគាត់មកបញ្ជល់ថាប៉ុនប៉ងបញ្ជល់ទៅគេគ្មានទៅជឿគាត់ទេគាត់ថាគោគាត់បោះឆ្នោតឈ្នះហើយគ្រឹកទឹកគ្រឹកដីរដ្ឋាភិបាលគាត់នេះជារដ្ឋាភិបាលថ្មីប្រជារាស្ត្រគ្រប់គ្រងទូទាំងប្រទេស
តែពីសួរគាត់ទៅវិញគឺថាអ្នកឯងបោះឆ្នោតហ្នឹងអ្នកឯងមានគណៈបកប្រឆាំងចូលរួមទេគាត់ថាអត់ទេអញ្ចឹងគេសួរថាពីដើមគេមានគណៈប្រឆាំងខ្លាំងមួយឈ្មោះសង្គ្រោះជាតិគណៈបកប្រឆាំងហ្នឹងទៅណាហើយគាត់ថាខ្ញុំរំលាយចោលហើយគេសួរគាត់ទៀតថាតើប្រធានគណៈបកសង្គ្រោះជាតិដែលជាបេក្ខជននាយករដ្ឋមន្ត្រីហ្នឹងឥឡូវទៅណាគាត់ថាអូខ្ញុំចាប់ដាក់ពួកហើយប្រធានគណៈបកសង្គ្រោះជាតិអញ្ចឹងនឹងអញ្ចឹងមកគេប្រាប់គាត់ថាខ្ញុំនិយាយផ្ដេសផ្ដាស់អ្នកឯងរំលាយគណៈបកសង្គ្រោះជាតិអ្នកឯងចាប់ប្រធានគណៈបកប្រឆាំងដាក់គុកអ្នកឯងថាអ្នកឯងឈ្នះឆ្នោតអ្នកឯងឈ្នះនេះគឺឈ្នះដោយបោកបញ្ឆោតដោយបន្លំបោះឆ្នោតខ្លាំងៗពួកយើងអន្តរជាតិអត់ទទួលស្គាល់ទេដូច្នេះលោកហ៊ុនសែនទាំងពេលត្រឡប់មកប្រទេសកម្ពុជាវិញក្នុងភាពអាម៉ាស់គឺគេគ្មានឲ្យតម្លៃទៅអ្វីដែលគាត់និយាយទេគាត់ត្រូវតែឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយជាពិសេសត្រូវតែដោះលែងលោកគឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌបាទអាដាមមួយវិញទៀតឃើញថានៅថ្ងៃនេះលោកហ៊ុនសែនបានសរសេរនៅលើ Facebook របស់លោកថាលោកនឹងទៅចូលរួមកិច្ចប្រជុំមួយនៅឯប្រទេសចិនហើយបន្ទាប់មកលោកទៅវៀតណាមទៀតតើឃើញថារបបរបស់លោកហាក់ដូចជាបោះជំហានទៅមុខហើយមានកុម្មុយនីស្ត2នេះនៅពីក្រោយខ្នងតាមតែពេលហ្នឹងពិតជាធ្វើឲ្យរបបលោកហ៊ុនសែននឹងជួបនឹងវិបត្តិទេបើសិនជាមានការដាក់ទណ្ឌកម្មពីប្រទេសលោកសេរីពួកឯងយើងមានឃើញមានប្រទេស2នេះនៅពីក្រោយខ្នងនេះបាទមិនគ្រប់គ្រាន់ទេព្រោះប្រទេសកុម្មុយនីស្តទាំង2នេះមិនអាចជំនួសមហាអំណាចដែលកាន់តែជាប្រជាធិបតេយ្យបានទេលោកហ៊ុនសែនគឺគាត់ចម្ពាក់គុណជួននិងចម្ពាក់គុណចិនគាត់បានអំណាចពីយួនគាត់ត្រូវសងគុណជួនសងជាប្រទេសគាត់បានលុយពីចិនគាត់ខ្ចីលុយពីចិនយ៉ាងសន្ធឹកសន្ធាប់ហើយគាត់សងអ្វីទៅចិនវិញគឺសងជាប្រទេសសងជាដីធ្លីអញ្ចឹងបានប្រទេសយើងបាត់បង់ទឹកដីបាត់បង់ដីធ្លីប្រជារាស្ត្រខ្មែររងគ្រោះវេទនាគឺដោយសារតែលោកហ៊ុនសែនចម្ពាក់គុណជួនហើយចម្ពាក់គុណចិនអញ្ចឹងឃើញថាប្រទេសទាំងពីរហ្នឹងមិនមែនជួយឲ្យប្រជារាស្ត្រខ្មែរសុខសប្បាយទេធ្វើឲ្យប្រជារាស្ត្រខ្មែររងទុក្ខដូចគ្នាបញ្ហាក៏ចាំដែរកាលដែលប៉ុលពតសម្លាប់ប្រជារាស្ត្រខ្មែររាប់លានអ្នកប៉ុលពតឯកោគេកាត់កាលប៉ុលពតចោលអត់មានអំណាចរៀបរាប់អានប៉ុលពតទេមានតែប្រទេសចិនឥឡូវនេះឃើញថាហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាអត់មានអាណារដ្ឋអានហ៊ុនសែនទេមានតែប្រទេសចិនហើយប្រទេសចិនប្រទេសយួនប្រទេសកុម្មុយនីសនោះមិនមែនជាគំរូសម្រាប់ប្រទេសកម្ពុជាទេប្រជារាស្ត្រខ្មែរគឺចង់បានសិទ្ធិសេរីភាពចង់រស់នៅក្នុងរបបប្រជាធិបតេយ្យពិតប្រាកដអញ្ចឹងហើយបានឃើញថាលោកហ៊ុនសែនគាត់តើបន្ទ្រាស់ចរន្តប្រវត្តិសាស្ត្រដូច្នេះកង់ប្រវត្តិសាស្ត្រគង់តែកិនលោកហ៊ុនសែនបញ្ចប់អំណាចប្រកាអំណាចពុករលួយអំណាចក្បត់ជាតិរបស់លោកហ៊ុនសែនក្នុងពេលឆាប់ៗខាងមុខនេះបាទអរគុណច្រើនអៃដមយើងនឹងតាមដានអំពីលទ្ធផលដែលអៃដមទៅជួបមន្ត្រីរដ្ឋាភិបាលនៅកាណាដានៅពេលខាងមុខនេះបាទសូមអរគុណបាទជ្រាបលាបាទអៃដមបាទសូមជ្រាបលាបាទបាទលោកអ្នកជាទីមេត្រីអ្នកនាំពាក្យគណៈបកកម្មអំណាចចាត់ទុកអ្នកមានមតិរិះគន់អាដាមក្រុមប្រឹក្សាពិគ្រោះយោបល់ថាជាក្រុមប្រឆាំងដែលចាំតែថាហើយទោះជារដ្ឋាភិបាលធ្វើអ្វីក៏មិនត្រូវចិត្តពួកគេដែររបបក្រុមភំពេញទើបតែបង្កើតស្ថាប័នមួយឈ្មោះអាដាមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដោយមានការចូលរួមពីគណៈបញ្ញោបាយចំនួន15ដែលបានចូលរួមការបោះឆ្នោតបែបបង្ក្រប់កិច្ចកាលពីពេលកន្លងទៅបាទលោកជីវិកាបាទលោកជីវិតារាយការណ៍ព័ត៌មាននេះមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកកាន់អំណាចលោកសុកអេសានទេសដៀលអ្នកមានមតិរិះគន់ឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ថាជាក្រុមជនអគតិ
ដែលចាំតែរិះគន់ដោយមិនគិតពីប្រសិទ្ធភាពការងាររបស់ស្ថាប័នថ្មីនេះឡើយលោកសរសេរនៅក្នុងបណ្ដាញសង្គម Telegram នៅថ្ងៃទី9កញ្ញាថាការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នេះជានយោបាយបង្រួបបង្រួមជាតិនិងឯកភាពជាតិរឹងមាំព្រមទាំងជាការបើកឱកាសឲ្យគណបក្សដែលគ្មានអាសនៈក្នុងសភាអាចចូលរួមផ្ដល់យោបល់លើកម្មវិធីនយោបាយការបង្កើតច្បាប់បម្រើសង្គមនិងឃ្លាំមើលការផ្ដល់សេវាសាធារណៈជូនពលរដ្ឋឲ្យបានលទ្ធផលល្អលោកសុកអេសានបន្ថែមថានេះជាការបង្កើនប្រសិទ្ធភាពការងារក្នុងការកសាងនិងអភិវឌ្ឍជាតិរួមគ្នាទោះជាយ៉ាងណាក៏ដោយចុះអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះមិនអាចបិទមាត់សាធារណជនមិនឲ្យនិយាយរិះគន់ស្ថាប័នថ្មីនេះបានឡើយត្បិតសមាជិកនៅក្នុងនោះសុទ្ធសឹងជាអ្នកនយោបាយដែលពលរដ្ឋភាគច្រើនមិនគាំទ្រតែបែរជាទទួលបានឋានៈខ្ពង់ខ្ពស់និងបើកប្រាក់ខែរដ្ឋតាមការសម្រេចចិត្តរបស់លោកហ៊ុនសែនទៅវិញប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថាការរិះគន់ទាំងឡាយរបស់សាធារណជនចំពោះស្ថាប័នថ្មីនេះគឺជាសេរីភាពនៃការបញ្ចេញមតិរបស់ពលរដ្ឋហើយម្យ៉ាងទៀតកញ្ចប់ថវិកាជាតិដែលប្រើប្រាស់ដើម្បីបើកប្រាក់ខែឲ្យសមាជិកស្ថាប័ននេះជាលុយដែលបានមកពីការកាត់ពន្ធពីប្រជាពលរដ្ឋដូច្នេះពលរដ្ឋត្រូវតែមានសិទ្ធិរិះគន់លោកថាការរិះគន់នេះផ្ដើមចេញពីការមិនទុកចិត្តលើសមត្ថភាពនិងបទពិសោធន៍របស់ក្រុមអ្នកនយោបាយទាំងនោះដែលឋានៈជាមន្ត្រីជាន់ខ្ពស់របស់ពួកគេបានមកដោយសារការសម្រេចចិត្តផ្នែកនយោបាយមិនមែនដោយសារការគាំទ្រពីប្រជាពលរដ្ឋនោះទេរឿងដែលគេយកចិត្តទុកដាក់ហ្នឹងដោយសារតែអីដោយសារតែតំណែងស្មើនឹងទេសរដ្ឋមន្ត្រីស្មើនឹងរដ្ឋមន្ត្រីហើយបែរជាមើលទៅលើបទពិសោធន៍ការងារវិញហើយនឹងសមត្ថភាពវិញសាធារណជនតើមានជំនឿទៅលើសមាជិកឧត្តមក្រុមប្រឹក្សានឹងទេអ្នករិះគន់អ្នកបងពុនប្រវិវត្តអ្នកបងពុនសពយ៉ាងដើម្បីឲ្យលុយរបស់ពួកគេហ្នឹងខ្លាយទៅជាថវិកាជាតិហើយគេចង់ឲ្យមានការប្រើប្រាស់ថវិកាហ្នឹងចំគោលដៅអញ្ចឹងវាជារឿងប្រទេសផ្ដាស់មួយដែរដែលវាប្រហាថាអ្នកដែលរិះគន់រឿងហ្នឹងទៅជាក្រុមអនតិក្រុមប្រឆាំងនិយមខ្ញុំមិនយល់ឃើញរបៀបហ្នឹងទេអ្វីដែលជាការរិះគន់ហ្នឹងគឺជាបញ្ចប់មួយសម្រាប់ត្រួសត្រាយផ្លូវហើយអ្វីដែលគេចង់បានហ្នឹងគេចង់ឲ្យមានការបំពេញការងារមួយឲ្យមានប្រសិទ្ធភាពជាងនេះអ្នកឃ្លាំមើលបញ្ហាសង្គមរូបនេះនៅតែជឿជាក់ថាគ្មានការចាំបាច់ណាមួយដែលត្រូវបង្កើតស្ថាប័ននេះឡើយលោកថាប្រសិនបើរដ្ឋាភិបាលពិតជាមានឆន្ទៈពិតប្រាកដក្នុងការទទួលយកអនុសាសន៍ពីខាងក្រៅយកទៅអនុវត្តឬកែតម្រង់របៀបដឹកនាំរបស់ខ្លួនមែននោះរដ្ឋាភិបាលអាចពិនិត្យមើលទៅលើអនុសាសន៍ទាំងឡាយរបស់ក្រុមអង្គការសង្គមស៊ីវិលដែលធ្លាប់បានស្នើឡើងព្រោះអនុសាសន៍ទាំងនោះសុទ្ធតែឆ្លងកាត់ការសិក្សាស្រាវជ្រាវនិងវាតម្លៃត្រឹមត្រូវក្រោយពេលក្រសោបយកអាសនៈសភាទាំង125អាសនៈមកកាន់កាប់តែម្នាក់ឯងនិងបង្កើតរបបថ្មីឯកបៈរួចមករបបលោកហ៊ុនសែនបានបង្កើតស្ថាប័នមួយឈ្មោះឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ជាផ្លូវការសមាជិកនៃស្ថាប័ននេះគឺយកចេញពីឋានៈដឹកនាំនៃគណៈបកដែលចូលរួមក្នុងការបោះឆ្នោតបែបបង្ក្រប់កិច្ចកាលពីចុងខែកក្កដាកន្លងទៅមកទល់នឹងពេលនេះមានគណៈបកចំនួន15បានចូលរួមក្នុងស្ថាប័ននេះដោយឋានៈដឹកនាំគណៈបកទាំងនោះទទួលបានឋានៈជាទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទៀតផងការបង្កើតស្ថាប័ននេះបានរងការរិះគន់ជាច្រើនពីសាធារណជននិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ថាជារឿងខ្ជះខ្ជាយថវិកាដោយឥតប្រយោជន៍មានមតិខ្លះទៀតលើកឡើងថាពួកគេស្ដាយលុយ
ដែលពួកគេបង់ចូលរដ្ឋតាមរយៈការកាត់ពន្ធពីប្រាក់ខែជារៀងរាល់ខែដែលញើសឈាមរបស់ពួកគេបែរជាត្រូវយកទៅចំណាយទៅលើអ្នកនយោបាយដែលពួកគេមិនបានបោះឆ្នោតជូនគាំទ្រទៅវិញនាយកអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលសរសេរបញ្ចេញមតិនៅលើ Facebook ថាស្ដាយលុយដែលលោកបានបង់ពន្ធជូនរដ្ឋជាពិសេសសម្រាប់ចំណាយទៅលើប្រាក់ខែនិងប្រាក់ឧបត្ថម្ភសម្រាប់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលមានទេសរដ្ឋមន្ត្រីចំនួន15រូបនិងរដ្ឋមន្ត្រីចំនួន15រូបលោកព្រៀបកុលបន្តថាប្រសិនបើលោកមានសិទ្ធិក្នុងការសម្រេចចិត្តថាចំណាយលុយបង់ពន្ធរបស់លោកគួរប្រើក្នុងខ្ទង់អ្វីនោះលោកចង់ផ្ដល់លុយនេះទៅជាប្រាក់ខែដល់គ្រូបង្រៀនឬគ្រូពេទ្យវិញនាយកអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលបញ្ជាក់ថាមកដល់ពេលនេះលោកបានបង់ពន្ធជូនរដ្ឋអស់ជាង100,000ដុល្លារចេញពីកម្លាំងញើសឈាមផ្ទាល់របស់លោកនិងច្រើន100,000ដុល្លារទៀតតាមរយៈការទិញសម្ភារៈអាហារនិងផលិតផលដែលលោកបានប្រើប្រាស់រីឯមន្ត្រីរាជការម្នាក់នៅខេត្តតាកែវលោកគិតសុគន្ធថ្លែងថាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នេះនឹងមិនអាចបំពេញការងារបានដោយប្រសិទ្ធភាពឡើយដោយសារស្ថាប័ននេះស្ថិតក្រោមអំណាចគណបក្សប្រជាជនកម្ពុជាសំខាន់ជាងនេះលោកថាលោកស្ដាយប្រាក់ខែដែលត្រូវរត់កាត់ពន្ធជារៀងរាល់ខែដែលលុយនោះនឹងត្រូវគេយកទៅបើកឲ្យក្រុមអ្នកនយោបាយដែលរូបលោកនិងពលរដ្ឋដទៃទៀតមិនបានគ្រប់គ្រងនៅក្នុងស្ថាប័នថ្មីនេះក្នុងនាមជាប្រជាពលរដ្ឋម្នាក់បង់ពន្ធជូនរដ្ឋជារៀងរាល់ខែហើយបែរជារដ្ឋាភិបាលយកអ្វីដែលពួកខ្ញុំបង់ទុនទាំងអស់ហ្នឹងយកទៅបើកប្រាក់បៀវត្សជូនទៅដល់ឧត្តមក្រុមប្រឹក្សាជាតិដែលពួកខ្ញុំមិនបានមានសេចក្តីទុកចិត្តហើយក៏ពួកខ្ញុំមិនបានបោះឆ្នោតឲ្យខ្ញុំមានការសោកស្ដាយមែនទែនហើយអ្វីដែលរដ្ឋាភិបាលធ្វើហ្នឹងគឺចំពោះខ្ញុំគិតថាវាអត់មានផលចំណេញទេអ្វីដែលធ្វើឲ្យមន្ត្រីរាជការរូបនេះគ្មានជំនឿលើស្ថាប័នថ្មីនេះគឺដោយសារគណៈបកទាំងឡាយដែលចូលរួមក្នុងស្ថាប័ននេះគ្មានអាសនៈសភាដូច្នេះពួកគេគ្មានឥទ្ធិពលអ្វីទៅលើការសម្រេចចិត្តរបស់របបក្រុងភ្នំពេញឡើយលោកថាសូម្បីតែអាសនៈសភាតំណាងរាស្ត្រ55កៅអីនិងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង5000អាសនៈរបស់គណៈបកសង្គ្រោះជាតិក៏គណៈបកកាន់អំណាចហ៊ានរំលាយចោលដែរដូច្នេះរបបលោកហ៊ុនសែនគ្មានអ្វីត្រូវខ្វល់និងគណៈបកដែលគ្មានអាសនៈនោះឡើយលោកយល់ថាការបង្កើតស្ថាប័នថ្មីនេះគ្រាន់តែជារូបភាពនៃការបំភាន់ភ្នែកមតិជាតិនិងអន្តរជាតិថារបបដឹកនាំថ្មីគិតគូរពីរឿងឯកភាពជាតិដែលតាមការពិតនេះជាផលប្រយោជន៍នយោបាយរបស់គណៈបកកាន់អំណាចខ្ញុំជីវិតាអាស៊ីសេរីបានលោកនាយកទីមេត្រីលោកហ៊ុនសែនបានខ្លាចជាមេដឹកនាំរបបថ្មីជាផ្លូវការភ្លាមលោកបានប្រកាសថានឹងធ្វើដំណើរទៅប្រទេសកុម្មុយនីស្តចិននិងវៀតណាមបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលក្រោយបានលោកនាយកទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះបាទលោកនេះកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសង្គមស៊ីវិលជាតិអន្តរជាតិថាការបង្កើតសមាជិកជនខ្ពស់រដ្ឋាភិបាលថ្មីនៃរបបលហ៊ុនសែនគឺជាការរួមគ្នាបំផ្លាញថាវិការជាតិជាជាងការអភិវឌ្ឍហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅThank you.
ក្តីរាយការណ៍ពិស្ដាបាទលោកនាងជាទីមេត្រីអ្នកខ្លោមើលសង្គមនិងអង្គការខ្លោមើលសិទ្ធិមនុស្សអន្តរជាតិបានរិះគន់មន្ត្រីគណៈបកនយោបាយដោយចាញ់ឆ្នោតនៅអាណត្តិទី6នេះមួយចំនួនថាបានចូលរួមលេងល្បែងបំផន់ភ្នែកអន្តរជាតិនិងប្រដ្ឋខ្មែរដោយចង់ឲ្យសភានិងរដ្ឋាភិបាលឯកបកមើលទៅដូចជារដ្ឋាភិបាលចម្រុះពួកគេរិះគន់ទៀតថាការចូលរួមក្នុងអដំក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដល់បង្កើតឡើងជាលើកដំបូងនៅអាណត្តិទី6ដោយលោកហ៊ុនសែននេះគឺជាការចូលរួមប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញថាវិការជាតិធ្ងន់ធ្ងរក៏ប៉ុន្តែគណៈបកប្រឆាំងឆ្នោតហើយរត់ចូលជាមួយលោកហ៊ុនសែនក្រោមរូបភាពឬច្រកអដំក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នោះបានបដិសេធដោយអះអាងថាពួកគេមិនលក់អដំកតេជាតិឡើយដោយពួកគេនឹងធ្វើអ្វីៗដើម្បីជាតិនិងប្រវត្តិជាតិធំបាទភិរដ្ឋនីវ៉ាសិនតុនលោកសេកបណ្ឌិតរាយការណ៍ពីរឿងនេះមួយទៀតការបង្ការរដ្ឋាភិបាលថ្មីនៃរបបលហ៊ុនសែនដោយមានបញ្ចូលឈានថ្មីគឺឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលមិនធ្លាប់មាននៅក្នុងលខោនយោបាយរបស់គណៈបកប្រជាជនកម្ពុជាកន្លងមកនោះបានធ្វើឲ្យមានការរិះគន់ជុំទឹះទាំងស្ថាប័នជាតិនិងអន្តរជាតិក្នុងនោះក៏មានទស្សនៈផ្ទុយគ្នាដែររវាងអ្នកថានិងអ្នកធ្វើឬអ្នកដែលបានចូលរួមលេងផ្ទាល់នៅក្នុងល្បែងនយោបាយរបស់លោកហ៊ុនសែននាដំណាក់កាលចុងក្រោយនេះអ្នកចូលរួមលេងល្បែងទាំងនោះបើគិតជាប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមគ្រួសារគឺមិនអត់អំពើនោះទេដោយប្រធានបកបានទទួលបុណ្យស័ក្តិឬឋានៈស្មើនឹងទេសរដ្ឋមន្ត្រីរីឯអនុប្រធានបកបានទទួលឋានៈរដ្ឋមន្ត្រីមានប្រាក់ខែខ្ពស់និងសម្ភារៈព្រមទាំងអាចមានប្រាក់ឧបត្ថម្ភមួយចំនួនទៀតនៅពេលចុះបេសកកម្មម្ដងគណៈបកខ្លះបានទទួលលាភសក្ការៈនេះទាំងប្តីទាំងប្រពន្ធតែម្ដងស្ថិតនៅក្នុងបរិបទនេះនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Fred Adam បានចាត់ទុកការបង្កើតមុខតំណែងនិងតួនាទីខ្ពស់ស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីគឺជាការរួមគ្នាប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញថវិកាជាតិឥតប្រយោជន៍ស្របពេលដែលប្រជាពលរដ្ឋខ្មែរកំពុងរស់នៅក្នុងស្ថានភាពក្រីក្រស្ទើរពេញផ្ទៃប្រទេសរឿងនេះគឺច្បាស់ណាស់វាគឺជាទម្រង់នៃអំពើពុករលួយមួយនៅពេលដែលនរណាម្នាក់បង្កើតជាគណៈបកនយោបាយតូចតាចគ្មានការចាប់អារម្មណ៍និងគ្មានអ្នកគ្រប់គ្រងគឺគ្រាន់តែបង្កើតឲ្យមានតែនាមលាប់ឡែដើរតាមខ្សែញាក់កំដរឆាកនយោបាយរបស់លោកហ៊ុនសែនដើម្បីបន្លំភ្នែកអ្នកផងទាំងពួងថាកម្ពុជានឹងមានការបោះឆ្នោតតាមរបបប្រជាធិបតេយ្យសេរីពហុបកអ្នកដែលធ្វើបែបនេះមិនទទួលបានកិត្តិយសនឹងការគោរពនោះទេក៏ប៉ុន្តែទទួលបានជាសំណែនជាការសូកប៉ាន់តាមរយៈរូបភាពនៃការផ្ដាល់ដំណែងនៅក្នុងជួររដ្ឋាភិបាលដូច្នេះលោកព្រះអាដាមចាត់ទុកការផ្ដាល់ទូនទីនេះគឺជាសំណែនហើយសំណែននេះគឺផ្ដាល់ជូនដល់អ្នកបង្កើតគណៈបកទាំងនោះជាធ្នូនឹងការជួយកម្ដរឆាលខោនយោបាយរបស់លោកហ៊ុនសែនដែលហាក់ចង់បង្ហាញឲ្យគេជឿថាស្រុកខ្មែរមានប្រជាធិបតេយ្យទង្វើបែបនេះគឺជាទង្វើថោកគួរឲ្យអាម៉ាស់និងស្អប់ខ្ពើមបំផុតព្រោះស្រុកខ្មែរគឺជាស្រុកក្រីក្រពលរដ្ឋខ្មែរច្រើនលើសលប់ជាពិសេសពលរដ្ឋជនបទកំពុងតែរស់នៅក្នុងជីវភាពខ្វះខាតយ៉ាងខ្លាំងស្ទើរតែរងអង្គច្រកឆ្នាំងមិនបានផងរកព្រឹកខ្វះល្ងាច
របបលោកហ៊ុនសែនមិនប្រឹងរកវិធីជួយប្រជាពលរដ្ឋក្រីក្រទាំងនោះតែបែរជាបង្ហាញបង្ហោចថវិកាជាតិដើម្បីចិញ្ចឹមប្រធាននិងអនុប្រធានគណៈបកនយោបាយទាំងអស់នោះដែលគ្រាន់តែជាអ្នកជួយចិញ្ចឹមមហិច្ឆតាក្រាញ់អំណាចរបស់លោកហ៊ុនសែនទៅវិញលោកព្រះរាជាបន្ថែមទៀតថាលោកហ៊ុនសែនប្រឹងទិញទឹកចិត្តថ្នាក់ដឹកនាំគណៈបកនយោបាយដែលមិនឈ្នះឆ្នោតទាំងអស់នោះដើម្បីទប់កុំឲ្យមានអ្នកតវ៉ានិងកុំឲ្យមានការរិះគន់ចំពោះរបបនេះតែប៉ុណ្ណោះដូច្នេះអ្នកដែលបានទទួលដំណែងអស់ទាំងនោះគឺចូលរួមនៅក្នុងអង្គើសោកប៉ាន់និងអង្គើពុករលួយដល់គួរឲ្យខ្មាក់អៀនចំណែកអ្នកវិភាគនិងអង្គការសង្គមស៊ីវិលវិញយល់ឃើញថាក្រុមកណ្ដាប៉ានយោបាយចំនួន14ដែលបានចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ហើយទើបទទួលបានឋានៈខ្ពង់ខ្ពស់នោះក៏មើលឃើញដែរថាក្រុមនេះទំនងជាមិនអាចជួយសង្គមជាតិបានច្រើននោះទេព្រោះពួកគេគ្មានឥទ្ធិពលនិងមានបទពិសោធន៍ក្មេងខ្ចីក្នុងការផ្ដល់យោបល់ដល់របបក្រុងភ្នំពេញដែលដឹកនាំសភានិងរដ្ឋាភិបាលឯកបកអសបថ្ងៃនេះអ្នកវិភាគនិងអង្គការសង្គមស៊ីវិលរីគុណថាក្រុមអ្នកនយោបាយដែលចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់គឺជាក្រុមលំមោបអំណាចជាបន្ទុកខ្ជះខ្ជាយថវិកាជាតិហើយពួកគេគ្មានឆន្ទៈក្នុងការជួយជាតិពិតប្រាកដនោះទេសមាជិកអ្នកវិភាគវ័យក្មេងលោកបងដែតបានមានមតិថាឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នេះបង្កើតឡើងដើម្បីគ្រាន់តែជារូបភាពល្អមើលតែប៉ុណ្ណោះដោយសារតែលោកហ៊ុនសែនត្រូវការភាពស្របច្បាប់និងមិនចង់ឲ្យគេមើលឃើញពីសភាឯកបៈរបស់លោកលោកបន្តថាចំពោះកណ្ដាបៈដែលចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នេះក៏ប្រឈមនឹងការរិះគន់ពីសាធារណជនថាជាក្រុមស្រែកឃ្លានអំណាចហើយនឹងបាត់បង់ប្រជាប្រិយភាពធ្ងន់ធ្ងរចាប់ពីពេលនេះតទៅអនាគតព្រោះថាឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់នេះគឺគ្រាន់តែជាយុទ្ធសាស្ត្ររបស់គណៈប្រជាជនកម្ពុជាដើម្បីតបស្នងដល់គណៈបកដែលគាត់នឹងចូលរួមទៅលាងឈាមឲ្យគណៈបកប្រជាជនកម្ពុជាដែលបានផាត់គណៈបកសង្គ្រោះជាតិចេញដើម្បីឲ្យគណៈបកប្រជាជនកម្ពុជានោះមាននិសានុគោលភាពទៅលើការបោះឆ្នោតនឹងហើយនេះហើយយុទ្ធសាស្ត្រនឹងគណៈបកតូចៗទាំងអស់សួរថាមានអត្តពលអីទេអត់មានទេគណៈបកប្រជាជនកម្ពុជាគឺធ្វើគ្រាន់តែតបស្នងទេចំណុចទី2គឺធ្វើដើម្បីល្អមើលហើយនឹងប្រជាប្រិយភាពនយោបាយពីព្រោះថាគណៈបកប្រជាជនកម្ពុជាក៏ចង់និយាយថាគាត់កំពុងតែមានការចង់បង្រួបបង្រួមជាតិអញ្ចឹងបានន័យថាឧត្តមក្រុមប្រឹក្សាជាតិនេះកន្លែងនេះគឺបានន័យថាជាការបង្កើតដើម្បីខ្ជិះខ្ជិលថវិការដ្ឋប្រតិកម្មតបនឹងការរិះគន់បែបនេះអនុប្រធានគណៈបកផ្នែកតែមួយលោកគុជលីដែលមានងារស្មារតីរដ្ឋមន្ត្រីបានមានប្រសាសន៍ថាគណៈបកលោកមិនមើលឃើញបនស័កលុយកាក់ជាធំនោះទេប៉ុន្តែលោកមើលឃើញច្រកឬក៏មធ្យោបាយមួយចំនួនដែលអាចចូលរួមជួយប្រជាពលរដ្ឋនិងប្រទេសជាតិនៅក្នុងចំណែកណាមួយជាជាងបានត្រឹមតែរិះគន់នៅខាងក្រៅក្របខណ្ឌច្បាប់ពីព្រោះការចូលរួមរបស់យើងនេះលុះតាកុំនិយាយពីរឿងការបំផ្លាញថវិកាជាតិហើយកុំបំផ្លាញពីរឿងអីទៀតដែលយើងអសមត្ថភាពអ្វីដែលយើងចាំបាច់សំខាន់ថាតើបុគ្គលខ្ញុំគិតលើនឹងការមើលទៅទៀតណាដែលយើងចង់ទៅធ្វើការងារក្នុងគោលដៅរបស់គណៈបកយើងជួយអីបានប្រយោជន៍ដល់សម្រាប់ប្រជាពលរដ្ឋអាហ្នឹងដែលជាកត្តាសំខាន់លោកអាហាងបន្តថាគណៈបកលោកមានយុទ្ធសាស្ត្រជាច្រើនដែលត្រូវធ្វើការជាមួយរបបលោកហ៊ុនសែននឹងការជួយដោះស្រាយបញ្ហាជូនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដូចជាបញ្ហាវិវាទដីធ្លីនិងបញ្ហាព្រំដែនជាដើមហើយបារម្ភសំណើរបស់គណៈបកឬមតិរួមរបស់ក្រុមឧត្តមក្រុមប្រឹក្សាស្នើទៅឲ្យត្រូវបានទាត់ចោលទាំងស្រុងនោះគណៈបកលោកនឹងដើរចេញមកវិញដោយមិនស្ដាយអ្វីទាំងអស់អញ្ចឹងទីមួយយើងត្រូវសួរសមាជិកឧត្តមក្រុមប្រឹក្សាតើគោលជំហរឧត្តមក្រុមប្រឹក្សានោះតែគឺដូចលោកមានប្រសាសន៍មិនទៅទីទីប្រាក់ខែទៅអង្គុយលេងអង្គុយមកអីនៅក្នុងហ្នឹងបានប្រយោជន៍ហើយដូចពួកសង្គមវិទ្យាអញ្ចឹងវិទ្យាគ្នាដែរអញ្ចឹងបើសិនជាក្នុងករណីរបៀបនេះ
គឺចំពោះគ្រូខ្ញុំតើគឺខ្ញុំមិនអាចនៅក្នុងអាដាមក្នុងការនឹងបានទេទោះបីយ៉ាងណាក៏ដោយគឺយើងត្រូវតស៊ូមកតរហូតដល់ចុងក្រោយថាយើងត្រូវធ្វើយ៉ាងម៉េចទៅបាទលោកឲ្យដឹងទៀតថារហូតមកទល់នឹងពេលនេះលោកមិនទាន់ដឹងថាក្រុមលោកនឹងទទួលបានប្រាក់ខែប៉ុន្មាននិងមានប្រាក់បេសកកម្មប៉ុន្មាននៅឡើយទេដោយលោកប្រាប់ថារឿងនេះអាស្រ័យទៅលើលោកឈឹមផលវរុនដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាកំពុងចាត់ចែងលើរឿងនេះនៅឡើយចំណែកអនុប្រធានគណៈបកឆន្ទៈខ្មែរលោកហ៊ីងយឿនបានមើលឃើញផ្ទុយពីនេះនិងមានទស្សនៈផ្ទុយពីប្រធានគណៈបករបស់លោកគឺលោកគុងម៉ូនីកាដូច្នេះហើយបានជាលោកមិនបានចូលរួមនៅក្នុងក្រុមឧត្តមក្រុមប្រសានោះឡើយលោកហ៊ីងយឿនមិនសង្ឃឹមថាលោកហ៊ុនសែននិងមន្ត្រីរបស់គាត់នឹងព្រមទទួលយកយោបល់របស់គណៈបកផ្សេងពាក់ព័ន្ធនឹងការកែតម្រង់ចំណុចសំខាន់ៗសម្រាប់ជាតិដូចជាបញ្ហាតុលាការឯករាជ្យបញ្ហាព្រំដែនបញ្ហាពុករលួយគ្រោះសារនិយមជាដើមដែលកំពុងកើតមានពេញបន្ទុកនៅក្នុងសង្គមបច្ចុប្បន្ននោះឡើយគេយកគាត់ទៅរូបភាពមកយកល្មមៗមកសំខាន់គេមិនយកនឹងបញ្ហាសុខភាពយើងទី1តុលាការឯកជនគណៈបកមានគោលនយោបាយថាផ្លាស់ប្ដូរជីវិតមានកែប្រែច្បាប់មួយចំនួននឹងឲ្យធ្វើឲ្យតុលាការមានឯករាជ្យភាពតាមបទដ្ឋានអន្តរជាតិគឺអង្គការសហប្រជាជាតិតែឥឡូវយើងទៅឲ្យយោបល់ពីរឿងតុលាការមិនបើគេកំពុងតែចាប់មនុស្សដាក់គុកហើយឥឡូវគេលែងនឹងក៏ថាដើម្បីឲ្យវាធូរស្រាលពីសម្ពាធអន្តរជាតិនេះការពិតគឺអត់មានដោះស្រាយអីទេលោកហ៊ុនសែនក៏ធ្លាប់បានប្រកាសបដិសេធមិនទទួលយកយោបល់អ្នកដទៃឡើយនៅក្នុងការកែតម្រង់ដឹកនាំរដ្ឋាភិបាលរបស់លោកកន្លងមកនោះដែរដោយលោកបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយរបស់ខ្លួនពិតប្រាកដច្បាស់លាស់នៅក្នុងការដឹកនាំប្រទេសជាតិដោយមិនត្រូវការយោបល់ពីក្រុមណាមួយនោះឡើយលោកក៏បានដឺដងឲ្យទៀតថាបើអ្នកណាមួយនោះមានគោលនយោបាយល្អបើគណៈបកនយោបាយហើយមកប្រកួតប្រជែងជាមួយរូបលោកបើឈ្នះចាំអនុវត្តគោលនយោបាយរបស់ខ្លួននោះចុះសម្រាប់លោកគឺមិនត្រូវការឡើយមន្ត្រីជាន់ខ្ពស់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាកម្ពុជាឥឡូវនេះកំពុងក្លាយជារដ្ឋឯកបកនិងផ្ដាច់ការជាផ្លូវការហើយក្រោយពីលោកហ៊ុនសែនបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងនៃរបបនេះកាលពីពេលថ្មីៗនេះលោកព្រះរាដាមបានប្រាប់អស៊ីសេរីថាអ្វីដែលកំពុងកើតមានឡើងនៅកម្ពុជាសពថ្ងៃនេះគឺលោកហ៊ុនសែនកំពុងដឹកនាំប្រទេសកម្ពុជាទៅរកគ្រោះថ្នាក់ផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយមិនត្រឹមតែដឹកនាំដោយរបបឯកបកប៉ុណ្ណោះទេហើយរបបនេះក៏ជារបបផ្ដាច់ការគ្រួសារនិយមដោយមិនអាចប្រកែកបានឡើយប្រការនេះលោកប្រមាណថាកម្ពុជានឹងជៀសមិនផុតពីការងើបបះបោរប្រឆាំងរបបនេះនៅថ្ងៃណាមួយជាក់ជាមិនខានប្រសិនបើលោកហ៊ុនសែនមិនស្វះស្វែងរកដំណោះស្រាយផ្សះផ្សាជាតិដើម្បីឲ្យការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនោះទេខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកលោកស្រីទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាករិយាសូមជូនព័ត៌មានបញ្ចប់
បាទសភាសហភាពអឺរ៉ុបនឹងកោះប្រជុំបន្ទាន់មួយតកតនការឃុំខ្លួនលោកកម្មសខាមេបកប្រឆាំងអរិយពេលជាងមួយសប្តាហ៍មកហើយនេះការបើកកិច្ចប្រជុំបន្ទាន់អំពីបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះនឹងធ្វើឡើងនៅថ្ងៃទី13ខែកញ្ញាខាងមុខនោះគឺជាប្រធានបទមួយក្នុងចំណោមប្រធានបទ3សំខាន់ដែលសភាសហភាពអឺរ៉ុបនឹងត្រូវលើកមកពិភាក្សានិងសម្រេចអនុម័តដោយការបោះឆ្នោតប្រធានបទ2ទៀតនោះគឺការចាប់ខ្លួនសមាជិកសភាបកប្រឆាំងក្នុងប្រទេសអូហ្គាន់ដានិងការឃុំខ្លួនអ្នកកសាជនជាតិភូមា2នាក់ដែលធ្វើការឲ្យភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters នៅក្នុងប្រទេសភូមាមុនការបោះឆ្នោតកាលពីថ្ងៃទី29កក្កដាដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយនិងមិនឆ្លោះបញ្ចាំងពីឆន្ទៈម្ចាស់ឆ្នោតនោះសភាសហភាពអឺរ៉ុបបានបញ្ជូនក្រុមបេសកកម្មពិសេសរបស់ខ្លួនមកកម្ពុជាដើម្បីធ្វើការវាតម្លៃអំពីស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្រោយពីបញ្ចប់បេសកកម្មហើយក្រុមតំណាងសហភាពអឺរ៉ុបបានព្រមានថាពួកគេនឹងពិចារណាថាតើនឹងដកឬបន្តឲ្យរបបក្រុងភ្នំពេញនៅប្រព័ន្ធអនុគ្រោះពន្ធទៀតឬយ៉ាងណាបាទលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិអះអាងថាសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅរបបលហ៊ុនសែនបន្ថែមទៀតដល់បំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការលើកឡើងរបស់លោកសំរងស៊ីនេះធ្វើឡើងនៅក្រោយពេលលោកបានបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកនិងបានជួបសមាជិករដ្ឋសភាប្រសិទ្ធភាពនិងមន្ត្រីរដ្ឋាភិបាលអាមេរិកលហ៊ុនសែនបានក្លាយជាមេដឹកនាំរបបថ្មីជាផ្លូវការភ្លាមលោកបានប្រកាសថានឹងធ្វើដំណើរទៅប្រទេសកុម្មុយនីស្តចិននិងវៀតណាមអ្នកវិភាគមើលឃើញថានេះជារឿងធម្មតាសម្រាប់របបក្រុងភ្នំពេញដែលធ្វើដំណើរទៅប្រទេសកុម្មុយនីស្តក្រោយខ្លួនឡើងកាន់តំណែងជាផ្លូវការព្រោះប្រទេសប្រជាធិបតេយ្យស្ទើរតែទាំងអស់មិនបានបង្ហាញការគាំទ្រនិងស្វាគមន៍របបថ្មីរបស់លោកនោះឡើយអ្នកនាំពាក្យគណៈបកកណ្ដាលចាត់ទុកអ្នកមានមតិរិះគន់ឧត្តមក្រុមប្រឹក្សាពិគ្រោះថាជាអ្នកប្រឆាំងដែលតែងតែថាហើយទោះជារដ្ឋាភិបាលធ្វើអ្វីក៏មិនត្រូវចិត្តពួកគេដែររបបក្រុងភ្នំពេញទើបតែបង្កើតស្ថាប័នមួយឈ្មោះឧត្តមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដោយមានការចូលរួមពីគណៈបកនយោបាយចំនួន15ដែលបានចូលរួមការបោះឆ្នោតបង្ក្រប់កិច្ចពីពេលកន្លងទៅសហគមន៍ជនជាតិដើមភាគតិចរស់នៅខេត្តរតនគិរីបារម្ភពីការកានឡើងយុវជននៅមូលដ្ឋានសេពគ្រឿងញៀនគ្មានការអនុវត្តច្បាប់រឹងមាំគណៈសមត្ថកិច្ចមូលដ្ឋានមិនខ្វល់ខ្វាយអំពីរឿងបង្ក្រាបបទល្មើសគ្រឿងញៀននេះទោះបីជាអ្នកភូមិបានស្នើទៅចំពោះមុខអាជ្ញាធរក្នុងវេទិកាសាធារណៈជាច្រើនលើកច្រើនសារយ៉ាងណាហើយក្តីបាទលោកនិងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទទីនសាការ្យាសូមអរគុណនិងសូមជម្រាបលារីករាយសួស្តីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook
ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា